សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនប្រិយមិត្តនៅអត្ថបទថ្មីមួយទៀតហើយបាទស្ងាត់ស្ងាត់បាទស្ងាត់ស្ងាត់កាមេរ៉ាសេរីមុនសហការជាមួយនឹងតារាថៃ Tik Zero បាទធ្វើចម្រៀងរួមគ្នាបាទចង់ដឹងថាអត្ថន័យយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាតារាចម្រៀងលោកកាមេរ៉ាសេរីមុននិងតារាចម្រៀងថៃលោក Tin Zero បាទបានសហការផលិតបទចម្រៀងរួមគ្នាដោយកម្មវិធីនេះបានធ្វើសន្និសីទកាសែតកាលពីម្សិលមិញនៅឯទីក្រុងបាងកកប្រទេសថៃឆ្លើយនឹងសំណួររបស់អ្នកកាសែតនៅក្នុងសន្និសីទខាងលើនោះកម្ពុជាតារាចម្រៀងដ៏ល្បីប្រចាំប្រទេសកម្ពុជារូបនេះអះអាងថាលោកពិតជាសប្បាយរីករាយដែលបានសហការជាមួយនឹងភាគីប្រទេសថៃលោកថានេះជាអ្វីដែលថ្មីប្លែកព្រោះកន្លងមកមិនដែលមានកិច្ចសហការក្នុងការធ្វើបទចម្រៀងជាមួយគ្នាបែបនេះនោះទេបាទមិនខុសគ្នាពីតារាចម្រៀងខ្មែរប៉ុន្មានទេលោក Tin Zero បានបញ្ជាក់ថានេះជាប្រវត្តិសាស្ត្រថ្មីមួយទៀតរបស់ប្រទេសទាំងពីរកម្ពុជាថៃក្នុងការសាងស្នាដៃរួមគ្នាលើវិថីចម្រៀងដោយក្នុងនោះលោកសន្យាថានឹងនិពន្ធបទចម្រៀងតាក់ទងនឹងគ្រូបង្វឹកនិងកីឡាករ13នាក់ដែលបានជាប់ក្នុងល្អាងថាមលួងនេះពេលកន្លងមកនោះផងដែរចំពោះទំហំនិងបែបផែននៃការសហការគ្នានេះតារាចម្រៀងលោកខេមរៈសេរីមន្តមិនទាន់ទម្លាយអដឹងនោះទេដោយនៅលើផេកផ្លូវការរបស់លោកបានត្រឹមបង្ហើបថាយើងកំពុងធ្វើរឿងមួយជាមួយគ្នាដើម្បីសាងប្រវត្តិសាស្ត្រនៃរវាងប្រទេសទាំងពីរជឿជាក់ថាបងប្អូននឹងពេញចិត្តសូមចាំទាំងអស់គ្នាណាបាទនេះគឺជាវត្តមានលោកខេមរៈសេរីមន្តនៅឯប្រទេសថៃហើយគាត់បានបញ្ចេញនៅសារជាច្រើននៅក្នុងឯទីក្រុងបាងកកផងដែរបាទចាំមើលថាយ៉ាងណាទៅទៀតនឹងបទចម្រៀងនេះមានការគ្រប់គ្រងខ្លាំងយ៉ាងណាឬយ៉ាងណាយើងទៅតាមដានទាំងអស់គ្នានៅពេលដែលបទចម្រៀងនេះចេញទាំងអស់គ្នាបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះសិនបើសិនជាមានព័ត៌មានអីថ្មីថ្មីបន្តទៀត Channel Server នឹងនាំមកជូនថ្មីថ្មីទៅដល់ប្រិយមិត្តទាំងអស់គ្នាផងដែរបាទសូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតនឹងបានមុនគេផងដែរបាទសូមអរគុណសូមជម្រាបលា